នេះបន្ទាប់ពីភ្លៀងហើយបងប្អូនបន្ទាប់ពីភ្លៀងកក់ខែហើយក្តាមខ្យងអីអូចេញច្រើនណាស់កាយរុនថ្មីថ្មីនេះខ្ញុំដើរលេងទេតែអត់បានយកចបយកកង្វ៉ាមកចាំមើលស្អែកបងប្អូនស្អែកខ្ញុំយកកង្វ៉ាមកនេះខ្ញុំសាក់ខ្វេះវាមើលកាយវាមើលវាជ្រៅតើយើងយកចបយកកង្វ៉ាអីមកជីកឲ្យនឹងខ្វាវាមិនបានស្អីលុកដៃទៅទេអត់បានទេភ្លៀងដើមឆ្នាំមកវាចាប់ដើមកាយរុនថ្មីអញ្ចឹងចាំមើលស្អែកចាំយកចបយកអីមកជីកវាអញ្ចឹងចាំមើលវីដេអូពេញថ្ងៃស្អែកហើយស្អែកខ្ញុំយកចបមកជីកច្រើនណាស់បងប្អូននេះខ្យងខ្យងចាប់ដើមនេះដែរចេញពីក្រាំងក្នុងដីដែរនេះភ្លៀងយប់មិញយើងជាមួយស្អែកដើររកក្តាមខ្យង